មទៅជួយបំបត្តិជួមស្នាមអត់ខ្មៅពណ៌ស្បែកមិនស្មើគ្នានិងជំរុះកោសិកាស្បែកងាប់ប៉ុណ្ណោះទេប៉ុន្តែថែមទាំងជួយបន្តឹងស្បែកបំបត្តិភាពជ្រីជ្រួញធ្វើឲ្យស្បែករបស់បងប្អូនសលឿនទៀតផងឃើញប្លែកតាំងពីប្រើលើកដំបូងអ្វីដែលបងប្អូនត្រូវការមានដូចជាដំឡូងបារាំងចំនួន1ដុំត្រូវប្រកាសថាបងប្អូនលាងសម្អាតដំឡូងបារាំងឲ្យបានស្អាតមុននឹងយកមកប្រើប្រាស់បន្ទាប់មកឈូសដំឡូងបារាំងរួចហើយច្របាច់យកទឹកបន្ទាប់ពីច្របាច់រួចរាល់ហើយសូមចាក់ចូលទៅក្នុងឆ្នាំងរួចចម្អិនវាដោយបើកភ្លើងតិចបន្តករហូតទាល់តែបងប្អូនទទួលបានល្បាយដែលខាប់ល្មមរួចហើយបិទភ្លើងហើយគ្រឿងផ្សំបន្តមកទៀតដែលបងប្អូននឹងត្រូវការនោះគឺថ្នាំអាស្ពីរីនចំនួន2គ្រាប់យើងត្រូវបំបែកថ្នាំអាស្ពីរីនឲ្យបានម៉ត់ល្អបន្ទាប់ពីម៉ត់ល្អហើយសូមចាក់ចូលទៅក្នុងដំឡូងបារាំងបន្ទាប់មកដាក់ប្រេងអូលីវចំនួនកន្លះស្លាបព្រាកាហ្វេបងប្អូនក៏អាចប្រើប្រេងដូងឬប្រេងណាមួយដែលស័ក្តិសមទៅនឹងប្រភេទស្បែករបស់បងប្អូនសូមកច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អរូបមន្តរបស់យើងគឺបានរួចរាល់សូមចាក់ល្បាយនេះចូលទៅក្នុងខ្លោងនិងរក្សាទុកនៅក្នុងទូទឹកកកហើយអាចទុកប្រើបានយូររហូតដល់ទៅ7ថ្ងៃរបៀបប្រើប្រាស់សូមលាបថ្នាំនៅលើផ្ទៃមុខដែលបានលាងសម្អាតស្អាតរួចទុកចោលរយៈពេល1ម៉ោងបន្ទាប់មកម៉ាស្សាថ្នាំរួចលាងទឹកចេញកុំភ្លេចលាបឡេឬក្រែមផ្ដាសំណាមដែលបងប្អូនប្រើជាប្រចាំសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះម្ដងក្នុងមួយថ្ងៃយ៉ាងហោចណាស់ឲ្យបាន7ថ្ងៃជាប់គ្នាសម្រាប់លទ្ធផលឆាប់បន្តប្រើរូបមន្តនេះជាប្រចាំផ្ទៃមុខរបស់បងប្អូននៅមើលទៅគ្មានជាងវ័យសញ្ញានៃភាពចាស់ដូចជាជាប់មុខខ្មៅស្រអាប់ស្នាមអុចខ្មៅនឹងត្រូវបានដោះស្រាយធ្វើឲ្យស្បែកមុខរបស់បងប្អូនសភ្លឺថ្លាមករលោងក្នុងរយៈពេលខ្លីធានាថាឃើញប្លែកតាំងពីការប្រើប្រាស់សប្តាហ៍ដំបូង